អាសូរអូនផងដូចតទៅតោបានដែរបានអីទេអើយបាក់ចិត្តតាំងពីគេធ្វើអាបត្តកោតមកអះអីបត្តកោតអះកោតកម្មយីគេប៉ុណ្ណឹងភ្លើឲ្យខុសបាក់ចិត្តណាលោកមានប្តីមួយដូចជាហួយស្ងោគ្មានអសោត្រូងប៉ុនទេម៉ោង9កន្លះហើយម៉ែណាធ្វើការដល់ម៉ោង9កន្លះទេឲ្យឯងដេកចាំរហូតដេកចាំរាប់ពេលរាប់វេលាដូចសិលាចាំប្តីថ្ងៃណាក៏ថ្ងៃអត់អត់រហូតម្សិលមិញឯងខំសលៀងមាត់កាលពីបានដំបងដំបងនៅសាច់សខ្ចីញញកេះមួយថ្ងៃ10ដងកេះនោះកេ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 ះដល់ឥឡូវ6 7ខែហើយផ្លេចក្បាច់គុណអស់ហួសចិត្តយកមិញកេះដែរហួសចិត្តយកមិញកេះដែរស្មើកេះទៅអីកេះឲ្យជូនគាត់ទៅជុះហួសចិត្តហ្មងអត់ទៀតឥឡូវស្មើនឹងអត់ទាន់ឃើញមកអើយមានដេកចាំស្កកអើយបាក់ចិត្តណាស់អើយប្តីឲ្យប្តីគ្មានអាសូរទ្រូងប្រពន្ធសោះឲ្យប្រពន្ធស៊ីសៀងឲ្យស្រីនាងស៊ីដល់សុបឲ្យតែប្រលប់ខ្ញុំនាងមិនចេះនៅផ្ទះបាយលេបតែមិនចូលលេបចឹងតែអ៊ូលព្រោះបាយឆ្នាំងចាំងបាទបាយក្រាបផ្ទះសូមប្រាប់ត្រង់ចោលស៊ីមិនឲ្យចាញ់ជ្រូកហៅឯឡោហាត់នេះបុគ្គលអើយស្វារំទៅលោកអូយឯងខំលាត់ដល់ហ្នឹងអត់អត់អូយយីបើគូវាហៅសាច់ចលេះហ្នឹងបងមួយថ្ងៃមកវិធ្វើការវិញយូរម៉ែបងបងក្មែនមកបងក្មែនមកក្មែនមកឯងឥឡូវឃើញខ្ញុំនេះរុញចាញ់រហូតដល់ហើយចាញ់ហ៎បងណែណូណូណូប្រ៊ីស្ខេអប្រូសេប៊ូលគីវសសំដៅក៏នឹងផឹកចំស្រាអង់គ្លេសបងងាកមុខមើលអូនតិចមើលណូណូណូដេកឯងឥឡូវមកវិធ្វើការដេកបែរខ្នងដាក់អូនរហូតអស់អារម្មណ៍ហើយអ្នកប្រុសស្ងួនញឹមមកបងអត់មើលមើលមកអូនតើអូនស្អាតទេដូចគួតតោះត្រង់ណាប្រាប់មកមាសម៉ែមាត់ស្រួចតើគួរឲ្យស្នេហ៍ទេចរណៃអត់ចង់អេងអេងអើអើតើរត់ទេអូអើយអស់លីងថ្ងៃអស់កម្លាំងមែនអើបាយអត់កម្លាំងហ៎អើអូតែយ៉ាងណាស់នេះហើយដល់ទប់ទល់ឲ្យបានច្រើនតែគេចុះផែតែពីរដងមកអញនៅអសល់ហើយទឹកដោះគោឆៅលីជាមួយពងមានដាក់ស្ករប៊ីចេងទៅដែរមិនថាมันមានកម្លាំងងើបមិនរួចចាំមើលតែបានមកកៅនឹងហើយដេកចាំតម្រងអញ្ញាអូយហៅដល់លោកហៅអីបងហៅអីនេះណែអីគេមានស្ងួនតាំងតាំងតាំងងើបមកបងងើបមកនេះបងឯងហៅបើណា
ហូបអូនដេកនេះអូនដេកនេះជាមួយតាពេលបាត់អស់មកកៅនោះមានកម្លាំងឯងអើយបងអូនដេកខាងណែបងអាចចាំដេកពីក្រោយអូនណាបងណាថ្ងៃណាបងអើយមានពងមាន់ដាក់គោះពងមាន់ដាក់ពីរគ្រាប់ដាក់ដោះគោឆៅដាក់ស្គរពីជេងអូអស់ទាស់អញ្ចឹងបោះជ្រូកបាត់ហើយបងអូនដេកហ្នឹងណាអូនបាត់ភ្នែកស្រឹមបងភ្នែកអូនស្រឹមហ៎ជាមួយពីគីហូបហើយជាមួយគេមានកម្លាំងអត់តោះជាមួយអាយលឿនឡើងបងអាយលឿនឡើងឥឡូវអូនបងត្រាប់បាត់ទេបងត្រូវអូនហើយបងត្រូវអូនហើយបងឃ្លានដល់អូនទាំងไรយ៉ាអូយត្រំបានតាអស់លេងហើយអស់ហើយប្រមរកឯងទៅរកស្រីខាងក្រៅទៀតអូយលោកឯងលោកគេមានលុយគេទៅវាក់ស្អីស្អីទៅញាត់បោងប៉ុណ្ណឹងឯងអត់ស្វត់ចឹងមិនគេមើលឃើញបាក់ចិត្តណាយើងត្រប់លែងបានហើយហាកាយើងគៀបសង្កត់ឯងឯងហ៊ានទៅធ្វើកោតកម្មទៀមទាសិតឥឡូវយើងកុំខ្លាចទេទៅបបួលផារីទៅបបួលនាងអ៊ីតធ្វើកោតកម្មទៀមទាសិតជាប្រពន្ធមកវិញទេផលផលលោកមីប្រប្របើគ្មានស្រីដោយផែនដីអព្រះស្មីអញ្ចឹងដែរឆ្នែយ៉ាអ្នកនេះអាចម្លេងគេលេងច្រៀងអញ្ចឹងឥឡូវច្រៀងមកលោកនេះប្រុសប្រុសបើគ្មានស្រែងដេកម្នាក់ឯងពិតជាអប់សុខក្រៃបើកើតស្រែងវាបានអេះសប្បាយដៃទាំងប្រុសទាំងស្រីតែងរីរាយក្រុមគ្រប់គ្នាដូចពីដើមខ្ញុំក៏កើតស្រែងដែរស្រែងដែរស្រែងគេឪគេម៉ែតែលើវាជីពេលអត់ពីស្រែងទើបដឹងថាវេទនាទ្រូងអើយកំព្រាចង់បានស្រែងជាគ្នាតទៅអញ្ចឹងជឿណាអញ្ចឹងជឿមកបើរបស់វាម៉ែឡើយឡើយតាំងពីយើងធ្វើបានជោគជ័យហើយអាចឃើញអញទេមានអីលែងកក្រិចដូចមុនទេគេប្រពន្ធរៀបឲ្យបែររៀបអរៀបមែនអញធ្វើតាមពួកឯងលយមកអែមមកឆ្ងាញ់ហើយអាមួយនេះក៏យ៉ាប់ហើយស្អីគេអាហ្នឹងអញតាំងពីថ្ងៃយើងធ្វើកោតកម្មឲ្យហ្នឹងអើទៅវិញគាត់បើកទ្វារចូលបើកផ្លុកចូលបើកអាចូលបើកអញស្មានណាប្រពន្ធអញគេឲ្យអញហ្នឹងចូលមកលប់មានអាណាបុជមាត់បើកជាប់ចងខ្សែអូសតាមតោបាទសំណាងសំណាងបើកសំណាងបើកធ្លីគូតបើកធ្លីគូតខ្ទាតមកប៉ះដើមម៉ូតូបុកម៉ូតូបុកខ្ទាតប៉ះដើមដងពីអំដងស្លាប់ដកដងនោះឆ្កែពំតលាក់ទឹកដឹងខ្លួនមកតំឡាវិញអរិយអីអាយើរឿងបុកបោះអញហ្នឹងមកអញនិយាយស្មោះត្រង់ហ្មងអើកន្លែងកែងចាដីហ្នឹងអាផ្លូវបត់ជួយអញហ្នឹងអើមុចលងរងឲ្យអូនមុចលងរងឲ្យក៏លងឲ្យ6 7ដងមុនឯងបោះជិះម៉ូតូយប់លិញលងធ្វើកែបកែបប៉ុនចានគូប៉ុនកែបប៉ុនអាចគឺកែបប៉ុនហ្នឹងអត់បាទអញជិះប្រអញនិយាយព្រឹកក្បាលខ្ញាក់នេះអត់អូខ្មោចលងកែបប៉ុណ្ណេះអញថាអត់ទឹកចិត្តអត់ខ្លាចអត់ខ្លាចអញរងងងងបុកផាំងអាលេខសល់ខ្មោចមែនណាខ្មោចមែនទេណាខ្មោចមែនទេណាខ្មោចឯឡៅទៀតឯឡៅធ្វើជ្រូកហ្មងជ្រូកគេលោកថាអញហ៊ានបុកអញរងតោអត់ឃើញអត់យ៉ាស់ខ្មោចលងទៀតថាធ្វើជ្រូកហ៎អញរងតោងងងងជ្រូកជ្រូកមិនជ្រូកឈ្មោះអត់នោះមេនឹងឈ្មោះអត់ខ្ញុំបើមេអញបុកអត់ទឹក
ហើយវូផឹងលីអស់លីទៀតអូម៉ោយសាយឡើយទៅគោទៀតម៉ោយខ្លាំងណាធំទៅធំទៅគោទៀតអាយ៉ាខ្មៃឡងទៀតអញរោទេអញរោផឹងលីខ្សល់ទៀតអូម៉ោយសាប់ទេសាយឡើយចេះដឹងមិនទេពីលង្កិចនឹងភ្លៀងភ្លៀងខ្យល់បាក់ដើមកគីមួយទៅទឹងផ្លូវហ្មងដើមគីមកអោបវាបាក់ទៅទឹងផ្លូវហ្មងបាក់មែនទេហ្មងដើមគីមែនទេហ្មងអញអត់ដឹងណាអញស្មានវានេះលង្កិចឡើងអញមកដល់ហើយនឹងឃើញដើមគីបាក់ទឹងខ្នោះអាយ៉ារឿងខ្មៃឡងទៀតណាមានខ្មៃឡងទៀតស្មានអញឃើញបងអត់យេតែចៃអីគេដើមគីអីគេអីគេទៅមើលមើលអីគេអញក៏សុំងងបាក់ផឹងដល់លីខ្សល់លីខ្សល់សល់អីដើមគីមែនទេណោះដឹងខ្លួននៅពេទ្យអូន777ថ្ងៃថ្ងៃមុនថ្ងៃមុនអញខឹងខ្លួនអញខឹងខ្លួនអញអញលោតពីលោតចាស់ជាន់ទី7ដែរដែរឡាជាន់ទី7លោតបងឯងងាប់អត់ណាលោតមិនលោតមិនមែនលោតពីជាន់ទី7ទៅស្ដីណាលោតតាមកម្មសដៅមកកម្មមកកម្មមានស្អីណាជារឿងលោតហ្នឹងចង់ក៏និយាយដែរនិយាយរឿងលោតហ្នឹងខ្លួនអញឲ្យតើឯងតាំងឲ្យតារីទៀតអញមិនចូលរាប់លុយលើផ្ទះរាប់រាប់គេលួចមើលអញឲ្យហ៊ានមកចិត្តឯងខ្លាចអញវាយអឺលោមើលលោមើលលោមើលខ្យល់ប៉ោងលុយហក់ហោះទៅវ៉ាវគេក៏ហក់វ៉ាវតាមលុយដែរចាប់ពុតចាប់ពុតលុយទៀតលឿនណាស់100រៀលសោះអាពុនអញលឿនណាស់ចាប់រាប់វុតទៅទេចាប់បានចាប់បានលុយមកទុកមកបានលុយមកទុកឲ្យធ្លាក់ម៉ាំងខ្ពាច់បែកក្បាលអើយអាចូលពេទ្យអស់3លានតោះហេអញហើយខ្លាចប្រពន្ធចាញ់ពុនអញហើយដឹងពុនអញនិយាយរឿងពុនអញសិនអញនិយាយពុនអញប្រពន្ធឯងប្រមាណ 15,000 ណាចុះពុនឯងហើយក្មេងហើយពុនឯងមើលលិញឯងឆ្លើយវិញវាតណាលអញឯងវាត្រូវឯងទៅរត់តាមខ្សែយកឯងទៅហៅបងធေါ်អាឆ្លើយហាទៅឥឡូវអញហៅបងហៅឯងគ្រូតាអូឯងនោះឯងយកដឹងបងនឹងបងមកអានរត់អត់តែបានប្រពន្ធខ្ញុំខឹងខ្ញុំឯងមើលអត់ដល់ឯងទេតាអាទៅទៅឯងថាទៅបងប្រពន្ធខ្ញុំតាមក្មេងមកប្រពន្ធខ្ញុំបងប្រពន្ធខ្ញុំអឺហើយជួយគ្នាមើលជួយកត់ជួយកត់ប្រពន្ធខ្ញុំប្រពន្ធខ្ញុំទេបងឯងមិនបងអារੂឯងដឹងបងនឹងបងខ្លាំងមើលឯងហ្នឹងអាចមកថាណាបងណាប្អូនឯងមិនបងអើខ្ញុំមិនប្អូនអើនេះពួកនេះវៃឯងអោឯងនិយាយអោយអើក៏ប្រកាសក៏ប្រកាសចាំនេះពូជឯងថោកអញ្ចឹងឯងត្រូវបត់តាមវីទ័រទៀតហើយអានេះតែជ័យអស់ជ័យរពុះអស់អានជ័យរពុះអញតោះខាងខ្ញុំគេលេបឆ្នាំសម្រាប់ខ្លួនគេទេបងឯណាខ្ញុំនៅមួយស្រីហោះខ្ញុំនឹងលេបឆ្នាំសម្រាប់ខ្លួនអូអញមកឃើញចឹងអញជ័យអញជ័យខ្ញុំខំមកវូមកដល់លេងប្រពន្ធពោះឡើងប៉ុណ្ណេះអូខ្ញុំថាមិនរស់ទេមិនងាប់អត់ទេអូហៅទៅពេទ្យទៅពេទ្យទៅពេទ្យប្រិតមើលមែនឆ្នាំពពលមិនថាមកដៅណាអាថ្នាំបាយឆ្ងាញ់ហ្នឹងលេបឲ្យស្ទីបើឆ្អែតពលកបោលផោចាញ់ត្រាស់ហើយគាត់តែបាយតោះឡើយតោះទៅផឹកស៊ីទៅផឹកស៊ីមកខ្លាចអីអាពលនៅលេខខ្លាចពលអញជឿជើងពួកយើងតើຕົកទៅអីប្តីអញ្ចឹងយើងទាំងអស់គ្នាត្រូវទៀងទៀងសិទ្ធិជាប្រមន់មកវិញអើយបាទអើយបាទអើយបាទជួយចាំអើយក្តៅណាស់អូយដឹងអត់ប្តីខ្ញុំមកឡូវគេប្រើព្រួលអស់ហើយអត់តែគេស្អាតជាងខ្ញុំខ្ញុំវាក្រក់វាអត់សម្រស់ជាងមុនអើគេធ្វើបាបចិត្តខ្ញុំគេឡើងបែកផ្ទះជាមួយខ្ញុំមកខ្ញុំឈឺចិត្តណាស់យាយអើយយាយអើយអេអេអេអើចុះក្មួយក្មួយធ្វើអីហ្នឹងខ្ញុំតោមកតោមកអងខ្ញុំតោមកដើម្បីសុំសិទ្ធិជាប្រពន្ធខ្ញុំត្រូវការទៀមទាឲ្យប្តីខ្ញុំយកខ្ញុំដើរតាមរាល់ពេលប្តីខ្ញុំចុះទៅធ្វើបេសកកម្មនៅខេត្តនានាខ្ញុំត្រូវការទៀមទាខេត្តណាដែលមានកន្លែងដើរលេងដូចសบายសบายដូចជាក
្មាស់គេផ្លូវខ្មាស់ខ្មាស់អត់ខ្មាស់អត់ខ្មាស់អត់ខ្មាស់ណែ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 ដល់ខ្ញុំហើយចង់ល្បីមែនវៃប្រាប់អ្នកក្មួយក្មួយបាំងហើយក៏អូយអញគាត់តែកាយបកាបានបានអញនិយាយមិនចាញ់ទេណាខំខំជុំទាំងអីឡូវឡូវឡូវពូពូធ្វើធ្វើធ្វើប៉ណ្ណេះណាសុំចិត្តណែប្រមោគ្នាបើកជាវេទកាលើកអានឹងដាក់លើតុកហែកគ្នាស៊ីដោះស្រាយទៅហែកស៊ីហែកស៊ីហែកស៊ីណែណែនិយាយមកម៉ាស់ហ្មងមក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 ស្អែកនិយាយមកម៉ាស់សិនតែប្រមោណាទៅម៉ាន់និយាយផងហុកប្រមោទៅណាហ្នឹងនិយាយទៅខ្ញុំចង់និយាយប្រាប់បងអញថាចាកាលមុននឹងខ្ញុំកាច់ដាក់ប្តីកាច់ហ្មងដល់ឡើយមានអីត្រូនគេទៀមទៀគេយកលុយទៅកាន់វិញអស់លេងខ្ញុំចង់ខ្ញុំចង់មកសិតនឹងខ្ញុំចង់កាន់លុយនឹងមកវិញហ្មងខ្ញុំក៏ចង់ដែរឥឡូវខ្ញុំមកសុំទៀមទៀសិតសុំឲ្យប្តីខ្ញុំហ្នឹងណានាំខ្ញុំដើរលេងហើយសុំឲ្យប្តីខ្ញុំហ្នឹងណាឲ្យខ្ញុំមានសិតលើកទូរស័ព្ទប្តីខ្ញុំឆែកមើលរូបភាពដែលប្តីខ្ញុំថតនៅខាងក្រៅហើយខ្ញុំក៏ចង់ដែរអូខេអូខេចាំយើងលើកអស់ចឹងហ្នឹងដាក់លើតុកយើងនាំគ្នាដោះស្រាយណាអត់ទាន់ទេនៅទៀតខ្ញុំសុំទៀមទាសិតកុំឲ្យប្តីខ្ញុំលើកទូរស័ព្ទស្រីនិយាយមកខ្ញុំហើយមួយទៀតពេលដែលប្តីខ្ញុំដាក់លុយក្នុងកប៉ាល់ខ្ញុំទៅតែមានសិតខ្វះយោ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 ស្អែកជួបព្រះមកមកបើបានណាត្រឡប់ទៅនឹងយើងមានទៅណាស្អកបោចង់មកទៅស្រែករហូតជុំអីគេរំខានវាគេរៀបអីគេហ្នឹងអេបែបជុំមិនតោះមកណាគេធ្វើតាញៀនបានថ្មីហេអញមានរឿងអីប្រពន្ធដេញចេញមកផ្ទះបានសពុតមួយរូបហ្នឹងស្រងខ្ញុំតាឈ្មោះនេះអីហើយថៃបើទៅយកស្រងប្រពន្ធអញមកកុំឲ្យវាទំនេរដៃទៅទៅគួយខាងនោះគួយខាងនោះមិនខ្លាចនឹងដៃទេឃើញរោមឃ្លៀកខ្ពើមភ្លើកោសន្តិភាពទៀតពូនឯងឲ្យហែនអញដល់ក្រោយចាំមើលឯងដឹងគ្នាមួយខ្ញុំអ្ហាគួយនេះបាទនេះលោកពូអ្នកមីងជំរាបសួរចាអឺខ្ញុំសូមគោរពដល់លោកពូអ្នកមីងទាំងអស់ជឿងើបឈរដើម្បីទទួលលោកវាខ្មាត់យើងទាំងអស់គ្នាងើបឈរងើបឈរណាមកបែបកលរហូតឯងសឹកអស់អឺពេលនេះសូមគោរពលោកវាខ្មាត់លោកពូវាខ្មាត់អីគេឲ្យធ្វើអីអ្ហាគេមានវាខ្មិនមានវាលខ្មិនមានសួរមកវាខ្មិនស្អីមេខ្មិលអើចាពេលនេះខ្ញុំសូមគោរពដល់អង្គប្រជុំទាំងមូលថ្ងៃនេះជាថ្ងៃពិសេសវិសាបំផុតដោយអង្គប្រជុំទាំងមូលលើកយករបៀបវិរៈចំនួន2មកដោះស្រាយ1ការប្រព្រឹត្តអំពើខុសឆ្គងចំពោះប្តីទៅលើភរិយារបស់ខ្លួន2ប្រពន្ធទាំងអស់សំណុំពរដល់អង្គប្រជុំជួយដោះស្រាយបញ្ហាលោកប្តីដើរចោលពីផ្ទះតទៅទៀតនេះសូមប្រកាសដល់លោកពូវាខ្មាន់ហើយផ្ទះដៃស្អីណោះវិញឈឺអីអូឈឺដៃប្រឹងអីប្រឹងអូខេ Everybody Lady and Gentlemen អូ Gentlemen សហអំទៀតសូមក្រាបថ្វាយបង្គំប្រធារៈនុធារៈគ្រប់ព្រះអង្គងាប់វាយគុំមកទៅចេះប្រសងចៅអធិការគ្រប់24ខេត្តក្រុងមានលោកម៉យបងអត់មានលោកម៉យអញ្ញាធរដែនដីមន្ត្រីរាជការគ្រប់ស្ថាប័នក្នុងនាមខ្ញុំជាមេខ្មិនមេខ្មិលហ៎មេខ្មិលមែនតែឯងនិយាយខុសហើយណាវាខ្មិនទេណា
អូតាជ័យលេងហ្នឹងទៅក្រោយទៅមេមិននោះក្មេងស្រីឲ្យសមមុខគាត់អានប៉ុណ្ណឹងក៏ខុសដែរក្នុងនាមខ្ញុំជាវាក្មិនវាណាទេដើម្បីកុំឲ្យខាតពេលយូរខ្ញុំមានទួនាទីដោះស្រាយភាពចម្រូងចម្រាសរវាងគ្រួសារអ្នកទាំង4ទាំង5សូមបកគលភារកិច្ចទៅឲ្យខាងស្រីខាងប្រពន្ធប្រពន្ធឡើងមុនទេបងខ្ញុំសុំមុនអូខេខ្ញុំសុំតវ៉ាចំពោះលោកវាក្មិនសុំដកមីក្រូឆ្កៃប្រព័ន្ធទីថាវាខ្ញុំចង់សួរថាហេតុអីរាល់ពេលដែលប្តីខ្ញុំគាត់ចេញដំណើរទៅធ្វើការហេតុអីក៏គាត់ស្លៀកពាក់ស្អាតបានហើយមិនទាំងអស់ទៀតខ្ញុំឆ្ងល់អាហ្នឹងជាគាត់ទៅធ្វើការយ៉ាងមិនស្អាតអូខេសុំអញ្ជើញខាងប្តីដោះស្រាយហើយផងឲ្យខ្ញុំទៅស្រាតដែរហើយផងទៅធ្វើការស្លៀកកាម៉ាមែនធ្វើការកន្លែងណាមុខអ្នកការគេមានភ្នៅគេមានកូនចៅមានបុគ្គលិកមកកណោ20 30នាក់ឲ្យខ្ញុំធ្វើម៉េចខ្ញុំត្រូវការស្លៀកពាក់ស្អាតបាទដើម្បីជួបភ្នៅប្តីទៅធ្វើការឲ្យបាញ់ទឹកអត់ទៅខុសថ្ងៃក្រោយលាបដាច់ក្បីទៅចាំគ្រូសាឲ្យទៅខ្ញុំត្រូវការស្អាតដើម្បីជួបភ្នៅដើម្បីស្លៀកពាក់ស្អាតបាទឲ្យវាសមជាអ្នកធ្វើការហើយផងឲ្យខ្ញុំធ្វើម៉េចឲ្យស្រីឆ្លាញ់អូខុសទៅមិនយល់ស្រាប់ខាងប្តីតវ៉ាមានប្រសិទ្ធភាពខ្ញុំសុំជួយតោះមកសុំចំទាស់ថាបានទឹកអប់បាញ់ចុះស្លៀកពាក់ស្អាតស្លៀកចុះចុះហេតុអីទៅលីអូក៏ហៅមកវិញឃាវឈប់បោះស្រាយសុំបោះស្រាយច្រឡំនេះកន្លែងធ្វើការវាមិនដែរវាមិនដែរទៅធ្វើមិនបានច្រឡំគ្នាអង្គុយចិត្តគ្នាសេះសេះចម្លែកខុសបញ្ហាគឺថាប្តីទៅទឹកខេតមិន7ថ្ងៃធម្មតាលីអូតែមួយស្លៀក7ថ្ងៃវាឡើងពណ៌ចឹងហើយបាទបោះស្រាយវាប្រសិទ្ធភាពប្រុសត្រូវទៀតអត់ឈ្នះហីបងតោះអស់សុំអស់យោបល់ស្នេហ៍ណាងបងប្អូនស្រីបាទសម្រួលអាយ៉ាបាត់ក្នុងការប្រជុំគេមិនដើរមកអញ្ចឹងទេសុំអង្គុយគេស្រួលសុំចេញកាន់ទីកន្លែងប្រងតែវិចាអូរ៉េរ៉េអង្គុយប្រជុំគេនិយាយស្រួលអាយក៏សិតរៀងខ្លួនតែឈរឈរនិយាយបានតែរបៀបសំដាប់ធ្នាប់បាទសុំទោសសុំមកតែប្រហោងផ្សិតមកសុំទោសអូនេះកុំចេះតបាអសិតពុនគេទេទេប្រពន្ធអញទីកុំចេះពុនហើយបើតែអញមុខសុំសិតតបាហេតុអីមិនប្តីខ្ញុំលួចមើលប្រហោងផ្សិតគេអាចមកប្រហោងស្រីចំប្រែខ្ញុំបាយមកទៅហើយមិនមែនទេមកពីប្រហោងផ្សិតគាត់ល្អមើលពេកអមកសុំស្ងាត់សុំអញ្ជើញអីឥឡូវមកបបតវ៉ាទៅមករត់ផ្សិតខ្ញុំឥឡូវហ្នឹងអូឡៃមើលខ្លះលាក់ស៊ីភ្នែកឥឡូវខ្ញុំសុំសួរបងឯងប្រមាថកាលពីមុនខ្ញុំតែកាន់លុយឥឡូវប្តីខ្ញុំតែកាន់លុយហើយខ្ញុំសុំសិតទៀមទៀមខ្ញុំកាន់យកមកវិញខ្ញុំមិនអាយប្តីខ្ញុំកាន់ទៀតទេធ្វើចឹងអាយុទៅធ្វើជាមួយខ្ញុំណាស់បងសុំអញ្ជើញខាងប្តីដោះស្រាយញ៉ាញ៉ាំមកហែលឆ្អែតអស់ហើយអាចារ្យនឹងស្អីលបងឯងក៏ធ្លាប់ហែលដែរធម្មតាលុយចូលដល់ដៃគេប្លុកចង់សួរលបងឯងគេយកបានអត់លបងតែធ្លាប់ហែលហើយយកបានអត់ចូលមិនបានទេឥឡូវលបងឯងសាមកយកពីខ្ញុំលុយនៅដៃណាយើងឲ្យទៅគេអស់លបងមកខ្វេះមកខ្វេះមកខ្ញុំមកអូទៅខ្វេះបានខ្ញុំសឹងតែវាជីខ្វេះដល់ខ្វេះយកដល់ខ្វេះឲ្យខ្វេះដៃចូលខ្វេះដៃ3ខ្វេះបានមកឲ្យខ្វេះយកអូយកបានមែនពិបាកមែនពិបាកបានមានសុខភាពមែនទេប្រៃខ្ញុំទៅលើតាមប៉ុណ្ណឹងខ្ញុំចង់ធ្វើជាប្រពន្ធអោះខ្ញុំចង់ឲ្យប្តីចង់បានអីយកលុយពីខ្ញុំទៅវាល្អឲ្យខ្ញុំចង់ឲ្យប្តីលាក់លៀមខ្ញុំទេបងយករើយករើម៉េចយករើឥឡូវចង់មិនមកខ្ញុំអាយក៏ឡើយខ្ញុំសួរឧទាហរណ៍មិនឲ្យប្តីកាន់លុយដល់ពេលប្តីយកលុយពីកន្លែងធ្វើការមកផ្ទះហ្នឹងអត់ឲ្យកាន់ទៅម៉េចចង់ខ្សែអូសតាមម៉ូតូមែន
មែនឯងឲ្យសុំពីខ្ញុំអូនសម្លាញ់បងសុំលុយយាយចឹងហើយតែចាំមិនលះលុយខ្ញុំទៅឲ្យអូនបាទមកប្រហែលខ្ញុំលូកដៃចូលក្នុងកប៉ោផ្លុកហើយមិននៅទាញក្បាត់មរកាឡើយសួរសួរសួរវិញខ្មិនមើលតើខាងណាខុសខាងណាត្រូវខាងនេះត្រូវត្រូវមកចុះទៅធោះណាស់ណាស់ចុះទៅធោះចុះទៅខ្លួនអញខ្ញុំតែម្ដងខ្លួនអញអានេះស្អុយឃ្លៀនណាមកខ្លួនអាប៊ូមែនដៃចុះអូនជួយដប់តែខ្លួនឯងរោមឃ្លៀនដល់ខោអាអាយ៉ាចាញ់មកឲ្យបុយយេអូវគាត់មានភ្លើងខ្លៃអានេះអាចស្មើខ្លាំងទៅរត់ខ្ញុំទៅអីខ្ញុំគោរពតើបងប្រុសវាខ្មិនអូបាត់គេហៅបងអានោះក្នុងនាមខ្ញុំជាភរិយាដ៏ល្អម្នាក់នេះខ្ញុំគ្មានទៀមទាអ្វីទេបងខ្ញុំគ្មានចាំបានអ្វីទេគេថតកុនមែនហ្នឹងអើយកុំចេះគេស្ដាប់ខ្លួនអញមកនេះខ្ញុំដឹងថាប្តីខ្ញុំហ្នឹងវល់ថ្ងៃហ្នឹងគាត់រវល់ដល់រឿងការងារអាក្នុងមួយខែបងអាប្រពន្ធម្នាក់នេះសុំតាមមួយថ្ងៃទេហើយក្នុងមួយថ្ងៃហ្នឹងបងខ្ញុំសុំតែម្ដងទេឯងកគឺអូយព្រះយល់ទេមកបាច់ជាមួយព្រះម្ដងមកខាងជាប់ពេជាប់ពេជាប់ពេអញជាប់ពេនៅណាពេយឹមសួនពេយឹមសួនពេយឹមសួននៅណាសួនមុខសាសិនជូរីអឺអត់ទៅម៉ៃឆ្លេងជន់អញចាំអញយឹមឲ្យឯងមិនក៏មិនវិញទៅឡាប់ទៅផ្ទះទៅហូបបាយផ្ទះវិញហាឬក៏យ៉ាងអញអញវាយងាប់អញវាយងាប់អញខ្ញុំធ្វើហូបឆ្ងាញ់ណាស់ងាញ់បងត្រីបងតាំងចការពុនខ្ញុំខ្ញុំអស់អីញ៉ៃហើយឲ្យវាធ្វើដោះស្រាយខាងណាផងខាងណាត្រូវណាខ្ញុំត្រូវខាងនេះមិនខ្ញុំទៀតទៀតលុយកាន់ខ្ញុំទៀតលុយកាន់បងខ្ញុំទៀតទៀតបាទចាំគ្រោះដោះស្រាយណាឥឡូវលោកវាខ្មិនជួយដោះស្រាយមកអង្គុយកន្លែងខាងណាខាងណាត្រូវអានេះទៀតទៀតហ្នឹងហើយនោះណាប្រពន្ធបាក់ដៃបាក់ជើងអស់ហើយបាទបាទសុំទោសបាទម៉ែទៀតទៀតអីដែរអីណាណាអើពុននោះអើអូនឯងនោះឯងឯណាអើអញសួរឯងមិនដាក់បាយស៊ីអាប្រៃពុនវាប្រៃពុនវាអើអើអាយអើយពុលមកអញកោតវាលេមកស្រីចំស្រីប្រុសចំប្រុសមិញហ៎បាទចឹងហើយណាបញ្ញាគ្រូសាវាតែប៉ុណ្្នឹងណាចឹងហើយឡើងមកធ្វើប្តីល្អវិញប្តីប្រពន្ធណាប្រៀបបាននឹងរលកញីឈ្មោលណាប្រៀបប៉ុណ្ណាស្រឡាញ់គ្នាប្រៀបបានជារលកញីឈ្មោលដូចជាគោមនំអញ្ចឹងណាអាចខាងគីឡូតែខាងគីឡូមិនដើរអាខាងលើវាមិនដើរដែរអញ្ចឹងមកថាឆ្កែរងហើយវារត់អីរត់សាសិបាយបាយអីក៏ដោយបាទទៅញ៉ាំណាបងប្រពន្ធខ្ញុំមកអត់ប៉ុនណាស់ប្រពន្ធអូយអូយឈឺក្បាលណាស់លោកយ៉ាប់យកបងប្អូនណាធ្វើដូចខ្ញុំឯងអត់បញ្ហាគ្រួសារខ្ញុំការរាប់ឆ្នាំអត់ដែលមានល្អកកតាស់គ្នាអីចឹងទេអូថ្នាក់ធ្លោមគ្នានឹងចាំប្រាប់ទៅតាស់គ្នាសោះហ្មងអត់ដែលអាត្មេខ្ចាស់ខ្ញុំសុំសួរមួយស្បែកជើងណាគេភ្លេចណានអញតាភ្លេចភ្លេចមែនអញ្ចឹងបានថាគ្រួសារអញ្ចឹងឯងដូចចានក្នុងរាវយ៉ាងដោះស្រាយខ្លួនឯងទៅមកងប់ឯងមកដល់ផ្ទះងប់ហ្មងអឺអើយអារណាបដៅណាទេអាហើយម៉េចឥឡូវរស់វាខ្មិនមកបោះស្រាយទៀតណាហារស់វាខ្មិនមកបោះស្រាយទៀតណាវាខ្មិនទៅបាត់ហើយទុកឲ្យខ្ញុំធ្វើជាវាខ្មិនអាឥឡូវខ្ញុំគិតយើងបាច់ឆ្លោះគ្នាទេអាអ្វីក៏ទៅតែខ្លួនតើខ្លួនមកម៉េចទេបងឯងមកកាំងគីនោះពួកនោះទៅមកណាសាលាគូអីទេបាច់ប្រគួតទេយើងស្មើគ្នាទៅខ្ញុំប្រាប់អ
ឯងហើយការរស់នៅមួយគ្នាតើតែចេះយោគយល់គ្នាឯងកុំកុហកខ្ញុំខ្ញុំជាឯងរស់មកខ្ញុំអ្នកទុកអ្នកដាក់យើងស្រឡាញ់គ្នាឯងក៏កុំប្រកាន់ខ្ញុំពេកដែរឯងក៏កុំធ្វើឲ្យខ្ញុំទៅខ្លាំងមកឈ្លោះគ្នាឯងតែនោះឯងឯងក៏រកកើតតិចណែឈ្លោះគ្នាកាលណាបានចប់នោះអញ្ចឹងមិនថាចេះគ្នាទៅឲ្យគ្នាទៅឯងមួយគ្នាលែងខុសតិចតួចខ្ញុំបន្ថយបន្តិចយើងគង់នៅស្រឡាញ់គ្នាមិនអញ្ចឹងឯងណាចាបាទអរគុណមករឿងកំ្លែងខ្លែងសិនមកដល់ចប់រស់មកឆ្កងក៏